សូមជម្រាបសួរលោកប្រជាជនដែលកំពុងតាមដានកម្មវិធីព័ត៌មានទូទាត់អនឡាញ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃច័ន្ទទី18ខែកុម្ភៈឆ្នាំ2019នេះរួមមានលោកហ៊ុនសែនស្នើឲ្យពន្យារនិងសម្របសម្រួលនីតិវិធីដោះលែងអ្នកទោសជាស្ត្រីអតីតបពប្រឆាំងនិង GDP ថាលោកហ៊ុនសែនជាអ្នកទទួលខុសត្រូវបើ EBA បាត់បង់មន្ត្រីអង្គថាដោះមន្ត្រីតុលាការ41រូបដើម្បីកែតម្រង់ប្រព័ន្ធយុត្តិធម៌ប៉ុន្តែសកម្មជនសិទ្ធិមនុស្សថាគ្មានជំនឿរួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតនឹងជម្រាបជូនទស្សនិកជនទស្សនាជាបន្តបន្ទាប់លំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះស្នើឲ្យក្រសួងពាក់ព័ន្ធត្រូវត្រួតពិនិត្យអ្នកជាប់ឃុំនៅក្នុងពន្ធនាគារជាស្ត្រីដោយថាដើម្បីពន្លឿននីតិវិធីជំរះក្តីនិងបន្ធូរបន្ថយទោសដល់ពួកគាត់ឲ្យបានលឿនដើម្បីឲ្យពួកគេបានទៅជួបជុំក្រុមគ្រួសារសង្គមស៊ីវិលស្វាគមន៍ចំពោះការលើកឡើងនេះលោកសុនសុខប្រាថ្នារាយការណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅស្ថាប័នពាក់ព័ន្ធឲ្យពិនិត្យមើលនិងពន្យារនីតិវិធីតុលាការសម្រាប់ជនជាប់ឃុំជាស្ត្រីដោយថាស្ត្រីទាំងនោះកំពុងប្រឈមមុខនឹងបញ្ហាជាច្រើននៅក្នុងពន្ធនាគារនេះបើយោងតាមការផ្សព្វផ្សាយនៅទំព័រ Facebook របស់លោកនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញបែបនេះអំឡុងពេលលោកចូលរួមកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2018និងលើកទិសដៅការងារសម្រាប់ឆ្នាំ2019របស់ក្រមប្រឹក្សាកម្ពុជាដើម្បីស្ត្រីដែលធ្វើឡើងនៅវិមានសន្តិភាពលោកហ៊ុនសែនក៏បានបញ្ជាឲ្យក្រសួងសង្គមការិច្ចនិងក្រសួងយុត្តិធម៌ត្រូវពិនិត្យមើលនិងពន្យារនីតិវិធីព្រមទាំងសម្រួលទោសដល់អ្នកជាប់ឃុំជាស្ត្រីនៅក្នុងពន្ធនាគារទាំងអស់ដោយថាដើម្បីឈានទៅដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញប្រកបដោយការយល់យោគនិងអធិស្ឋានដល់ស្ត្រីទាំងនោះអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានឲ្យដឹងថាខាងក្រសួងយុត្តិធម៌និងក្រសួងកិច្ចការនារីកំពុងធ្វើការងារនេះបន្ថែមទៀតដោយសហការជាមួយតុលាការទាំងអស់ដើម្បីពន្យារសំណុំរឿងក្តីរបស់ស្ត្រីទាំងឡាយដែលកំពុងជាប់ឃុំគឺយើងបានឲ្យទៅខាងតុលាការហ្នឹងធ្វើការបោសសរុបនិងធ្វើរបាយការណ៍មកក្រសួងពាក់ព័ន្ធទៅនឹងសំណុំរឿងដែលពាក់ព័ន្ធទៅនឹងស្ត្រីដែលកំពុងជាប់ឃុំហ្នឹងតើតើទាំងពីរចំនួនទាំងពីរបទចោទទាំងពីរដំណាក់កាលនីតិវិធីដើម្បីយើងធ្វើការសិក្សាជាក់ស្ដែងទៅលើករណីនីមួយៗណាក្នុងការពន្យារដំណើរការនីតិវិធីទៅតាមករណីនីមួយៗដែលបែរទៅលើគោលការណ៍ច្បាប់និងដំណើរការនីតិវិធីច្បាប់ដែលមានទៅធរមានបាទមន្ត្រីផ្នែកអង្គការអង្គការលីកាដូលោកអមសំអាតគ្រប់គ្រងចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយមើលឃើញថាជនជាប់ឃុំជាស្ត្រីពិតជាមានបញ្ហាប្រឈមជាច្រើនប្រកបមែនដូចជាបញ្ហាសុខភាពបញ្ហាសេដ្ឋកិច្ចនិងបញ្ហាបែកបាក់ក្នុងគ្រួសារជាដើមមន្ត្រីសិទ្ធិមនុស្សរូបនេះបញ្ជាក់ថាបញ្ហាស្ត្រីជាប់ឃុំយូរនិងមានចំនួនច្រើនគឺបណ្ដាលមកពីនីតិវិធីជំរះក្តីយឺតយ៉ាវព្រមទាំងការឃុំខ្លួនបណ្ដោះអាសន្នមានរយៈពេលយូរពេកចំពោះករណីដែលមិនចាំបាច់បើសិនជាពន្យារនីតិវិធីសើបង្កេតឬក៏នីតិវិធីនៃការជំរុំជំរះនឹងឲ្យបានលឿនទៅក៏វាអាចមានការដោះស្រាយលឿនជាងនឹងឬក៏មានការលើកលែងឬក៏បន្ធូរបន្ថយទោសតាមនឹងដែរកាលពីសប្តាហ៍មុនលោកសខេងមានប្រសាសន៍ថាបច្ចុប្បន្នចំនួនអ្នកជាប់ឃុំនៅពន្ធនាគារទាំងអស់មានចំនួនជាង 30,000 នាក់ចំនួននេះលោកថាអ្នកជាប់ឃុំប្រមាណ 2/3 គឺពាក់ព័ន្ធបញ្ហាគ្រឿងញៀនដោយថាក្នុងនោះមានអ្នកជាប់ឃុំយ៉ាងច្រើនមិនទាន់ជំរះក្តីនៅឡើយទេរបាយការណ៍របស់អង្គការលីកាដូនៅចុងឆ្នាំ2018ដែលមានចំណងជើងថាពេលដែលត្រូវដោះលែងឲ្យនៅក្រៅឃុំបញ្ចប់ការឃុំខ្លួនបណ្ដោះអាសន្នដែលមិនចាំបាច់
ដោយធ្វើការងារទៅលើពន្ធនាគារចំនួន18កន្លែងក្នុងចំណោមពន្ធនាគារចំនួន28កន្លែងនៅទូទាំងប្រទេសបានរកឃើញថាក្នុងចំណោមជនជាប់ឃុំចំនួនជាង 20,000 នាក់មានចំនួនអ្នកជាប់ឃុំជាស្ត្រីជាង 2,000 នាក់ហើយប្រហែលពាក់កណ្ដាលនៃស្ត្រីដែលបានជាប់ឃុំទាំងអស់នោះគឺមិនទាន់ត្រូវបានតុលាការផ្ដន្ទាទោសជាក់លាក់ពីបទល្មើសណាមួយនៅឡើយទេអង្គការលីកាដូបានអះអាងថាការឃុំខ្លួនបណ្ដោះអាសន្នរងចាំសវនាការច្រើនហួសហេតុធ្វើឲ្យស្ថានភាពពន្ធនាគារដែលចង្អៀតណែនស្រាប់កាន់តែធ្ងន់ធ្ងរឡើងហើយផ្ដល់ផលប៉ះពាល់ដល់ជនងាយរងគ្រោះមួយចំនួនដូចជាកុមារដែលរស់នៅជាមួយម្ដាយក្នុងពន្ធនាគារឬស្ត្រីមានផ្ទៃពោះដែលសម្រាលកូនក្នុងពន្ធនាគាររបាយការណ៍នេះបញ្ជាក់ថាស្ត្រីទាំងអស់ដែលជាប់ឃុំមានស្ត្រីមានផ្ទៃពោះចំនួន30នាក់និងមានស្ត្រីចំនួន135នាក់កំពុងរស់នៅជាមួយកូនតូចដែលមានអាយុក្រោម3ឆ្នាំចំនួន138នាក់លោកអ្នកនាងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានទម្លាក់ការទទួលខុសត្រូវទៅគណៈបកកណ្ដាលអំណាចនិងអតីតបកប្រឆាំងប្រសិនបើអឺរ៉ុបឈានទៅដល់ដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមាននោះប៉ុន្តែអតីតបកប្រឆាំងអះអាងថារដ្ឋាភិបាលលោកហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវចំពោះបញ្ហានេះលោកពេជ្រចម្រុងរីកាគណៈបកនយោបាយមួយលើកឡើងថាអតីតគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចគឺជាអ្នកទទួលខុសត្រូវប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធរបស់អឺរ៉ុបត្រូវបានដកហូតនោះប៉ុន្តែគណៈបកប្រឆាំងបានច្រានចោលហើយរញការទទួលខុសត្រូវទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានបង្ហោះសារនយោបាយលើទំព័រ Facebook កាលពីសប្តាហ៍មុនថាសេដ្ឋកិច្ចរបស់កម្ពុជានៅមិនទាន់រឹងមាំនៅឡើយដើម្បីឆ្លើយតបនឹងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធរបស់សហភាពអឺរ៉ុបនោះឡើយគណៈបកមួយនេះបានលើកឡើងទៀតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវខ្ពស់បំផុតប្រសិនបើអឺរ៉ុបឈានទៅដល់ប្រព័ន្ធ EBA ពីកម្ពុជាមែននោះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកលឹកសធាបានដឹងបន្ថែមថាក្រៅពីលោកខុនសែនភាគីពាក់ព័ន្ធផ្សេងទៀតក៏ត្រូវមានការទទួលខុសត្រូវផងដែរចំពោះបញ្ហាបាត់បង់ EBA នេះប៉ុន្តែនេះមិនមែនបានន័យថាអ្នកជាប់ពន្ធទាំងអស់រួចខ្លួនទេអ្នកដែលផ្ដើមចំណិតឲ្យមានការដាក់ទណ្ឌកម្មឬក៏ដាក់ដក EBA នឹងរួមទាំងបណ្ដាអ្នកជាប់ពន្ធមួយចំនួនទៀតក៏ត្រូវតែជួបខុសត្រូវចំពោះរឿងនេះដែរតែគុំរដ្ឋគេបានដាក់លក្ខណៈចំនួនថាឲ្យកម្ពុជានឹងកែសម្រួលនៅខណ្ឌជាតិផ្សេងមួយចំនួនហើយរួមទាំងបើកការចរចាជាមួយនឹងគណៈបក្សប្រជាជាតិទៅទៅក្នុងប្រព័ន្ធជាតិទៅធ្វើយ៉ាងណាឲ្យមានការស្រុះស្រួលឯកភាពជាតិយើងទៅពេលនេះគេនឹងអាចទទួលគេនឹងអាចជំនួយហើយប៉ុន្តែយើងមិនប្រកាស 100% ថាវាគឺជាលក្ខខណ្ឌមួយបើធ្វើមួយនឹងបានគឺត្រូវតែបានអានេះយើងអត់ប្រកាសដែរណាអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមីសវណ្ណារាច្រានចោលការចាប់ប្រកាន់ពីសំណាក់គណៈបក្សប្រជាធិបតេយ្យមូលដ្ឋានហើយលើកឡើងថាគណៈបក្សកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះបញ្ហា EBA នេះប្រហែលជាកើតនឹងមិនដឹងមិនយល់អំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាឲ្យបានទលំទលាយហើយអ្វីដែលសំខាន់គឺរដ្ឋាភិបាលត្រូវទទួលខុសត្រូវរបបលោកហ៊ុនសែនត្រូវទទួលខុសត្រូវតកតងទៅនឹងប្រព័ន្ធអនុគ្រោះនាំទំនិញនាំអីទៅសហភាពអឺរ៉ុបនឹងគឺថាអត់មានមកឆ្លើយថាមកពីកំហុសឆ្គងគណៈបកប្រឆាំងឯងហើយសហភាពអឺរ៉ុបនឹងគេមានកិច្ចព្រមព្រៀងនៃការឲ្យពន្ធឬក៏យកពន្ធនៃទំនិញសពសារពើលើកលែងតែអាវុធនឹង
គឺថាគេមានលក្ខខណ្ឌគេនៃកិច្ចព្រមព្រៀងកម្រិតដែលគេឲ្យនឹងយ៉ាងម៉េចហើយទៅនឹងលក្ខខណ្ឌស្អីការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យសេរីភាពអ្នកនាំពាក្យគណៈបកកណ្ដាលនាយលោកឈឹមផលភិរុនអះអាងថារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាមានការទទួលខុសត្រូវចំពោះការការពារឯករាជ្យនិងអធិបតេយ្យភាពជាតិដោយថាមិនអាចយកទៅដោះដូរជាមួយប្រព័ន្ធអនុគ្រោះពន្ធមួយណាបានឡើយរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាគឺទទួលខុសត្រូវចំពោះការការពារឯករាជ្យអធិបតេយ្យភាពជាតិដោយមិនយកជំនួយបរទេសឬក៏ការអនុគ្រោះណាមួយដើម្បីជន់ឈ្លីបំផ្លាញឯករាជ្យអធិបតេយ្យភាពកម្ពុជាទេហើយឥឡូវនេះគឺវាមកដល់ពេលដែលយើងបានត្រៀមថានឹងបញ្ចប់យើងអត់ EBA គឺមិនស្លាប់ទេពីព្រោះយើងបានឈរដោយខ្លួនឯងហើយទោះជាមាន EBA ក្នុងរយៈពេលខ្លីបន្តទៅមុខទៀតក៏យើងមិនអាចធ្វើមានធ្វើបានដោយសារ EBA នឹងដែរសហភាពអឺរ៉ុបកាលពីថ្ងៃទី11ខែកុម្ភៈកន្លងមកបានប្រកាសអំពីការចាប់ផ្តើមដំណើរការដែលឈានទៅផ្អាកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធពីកម្ពុជាបន្ទាប់ពីមើលឃើញការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យបញ្ញាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជានៅក្នុងរយៈពេល18ខែចុងក្រោយនេះសហភាពអឺរ៉ុបក៏ប្រកាសផងដែរថាកម្ពុជានៅមានរយៈពេល18ខែទៀតដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួនដោយជំរុញឲ្យរដ្ឋាភិបាលគោរពកាតព្វកិច្ចសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលជាបេះដូងនៃភាពជាដៃគូជាមួយសហគមន៍អឺរ៉ុបប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានចាត់ទុកវិធានការរបស់អឺរ៉ុបនេះថាបានធ្វើឡើងដោយលំអៀងនយោបាយនិងថាមិនខ្លាចចំពោះការប្រមាថដល់ប្រព័ន្ធអនុគ្រោះពន្ធនេះឡើយលោកអ្នកនាងជាទីមេត្រីមន្ត្រីឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាអ្នកសម្រេចផ្លាស់ប្តូរវេនមន្ត្រីតុលាការ4ឆ្នាំម្ដងនៃឆ្នាំនេះឧត្តមក្រុមប្រឹក្សានេះអះអាងថានឹងផ្លាស់ប្តូរមន្ត្រីតុលាការជាង40រូបនៅទូទាំងប្រទេសដោយថាដើម្បីធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ប៉ុន្តែសកម្មជនសិទ្ធិមនុស្សថាគ្មានជំនឿនោះទេព័ត៌មាននេះរាយការណ៍ដោយខ្ញុំបាទដូចតទៅមន្ត្រីនៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានឲ្យដឹងថាមន្ត្រីតុលាការ41រូបនៅទូទាំងប្រទេសនឹងត្រូវផ្លាស់ប្តូរដោយថាដើម្បីធ្វើឲ្យប្រព័ន្ធយុត្តិធម៌នៅកម្ពុជាមានភាពល្អប្រសើរប៉ុន្តែមន្ត្រីសង្គមស៊ីវិលពុំជឿជាក់ថានឹងជួយធ្វើឲ្យប្រព័ន្ធយុត្តិធម៌នៅកម្ពុជាបានល្អប្រសើរនោះឡើយក្នុងលិខិតចុះផ្សាយកាលពីថ្ងៃទី31ខែមករាដែល VOD ទើបទទួលបាននៅថ្ងៃនេះឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានសម្រេចផ្លាស់ប្តូរវេនរបស់ប្រធានតុលាការរាជធានីខេត្តចំនួន12រូបអនុប្រធាន4រូបនិងចៅក្រម25រូបក្នុងឆ្នាំ2019នេះប៉ុន្តែមិនបានបញ្ជាក់ពីពេលវេលាដែលត្រូវផ្លាស់ប្តូរវេនមន្ត្រីតុលាការទាំងនោះឲ្យបានច្បាស់លាស់នោះទេអ្នកនាំពាក្យឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមលោកសំប្រជាមីនិតបានឲ្យដឹងបន្ថែមថាមន្ត្រីតុលាការទាំង41រូបនោះនៅមិនទាន់ត្រូវបានផ្លាស់ប្តូរនៅឡើយទេរហូតមកដល់ពេលនេះប៉ុន្តែលោកបញ្ជាក់ថាគម្រោងនៃការផ្លាស់ប្តូរនេះគឺដើម្បីលើកកម្ពស់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាឲ្យមានភាពល្អប្រសើរជាងមុនកាលណាគាត់ធ្វើការលើសពី4ឆ្នាំទៅគាត់ស្គាល់ញាតិច្រើនដល់ពេលអញ្ចឹងការរកយុត្តិធម៌អីទៅវាពិបាកបើស្អើយើងស្គាល់គ្នាច្រើនអញ្ចឹងជាគោលការណ៍របស់ឧត្តមក្រុមប្រឹក្សាអង្គចៅក្រមរៀងរាល់4ឆ្នាំគឺអនុញ្ញាតឲ្យចៅក្រមដែលដល់វានឹងគាត់ដាក់ពាក្យដើម្បីមកឧត្តមក្រុមប្រឹក្សាអង្គចៅក្រមធ្វើការពិនិត្យក្នុងការផ្ទេរទៅតាមសំណើរបស់គាត់ប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតលើកឡើងថាការផ្លាស់ប្តូរមន្ត្រីតុលាការនៅទូទាំងប្រទេសនេះនឹងមិនជួយដល់ការលើកស្ទួយប្រព័ន្ធយុត្តិធម៌សង្គមនោះឡើយអានេះគ្រាន់ជាផ្នែកទូចមួយទេប៉ុន្តែអ្វីដែលសំខាន់គឺកម្ដែតប្រងទៅលើប្រព័ន្ធយុត្តិធម៌ប្រព័ន្ធតុលាការទាំងមូលនឹងតែម្ដងអានឹងបានវា
អាចនឹងធ្វើឲ្យប្រព័ន្ធយុទ្ធសាស្ត្រឬប្រព័ន្ធតុលាការយើងនេះវាមានប្រសិទ្ធភាពថាមានជំនឿទុកចិត្តអំពីពលរដ្ឋណាលោកមេធាវីសុកសំអឿនលើកឡើងថាការបដូវវេនមន្ត្រីតុលាការជារឿងល្អសម្រាប់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាប៉ុន្តែលោកថាដើម្បីឲ្យប្រព័ន្ធយុត្តិធម៌មានឯករាជ្យឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមត្រូវធ្វើការបដូវវេនមន្ត្រីតុលាការពីខេត្តមួយទៅខេត្តមួយដោយមិនឲ្យត្រឡប់ទៅបំពេញការងារនៅកន្លែងចាស់ទៀតនោះទេបើនិយាយពីយុត្តិធម៌យើងឃើញថាតុលាការវាមានភាពយ៉ាងខេត្តក្រុងអញ្ចឹងណាបើស្អីយើងផ្លាស់ប្ដូររ៉ូតេគ្រប់ទៅវាមនុស្សម្នាក់វាមិនអាចមកដល់មកកន្លែងទៀតពីរដងអីចឹងដែរបើសិនជាយើង4ឆ្នាំម្ដងហើយ20ខែយើងថា20យកមកដល់25ឯង20ខែក្រោយនេះថាតប80ឆ្នាំមកជុំគ្នាដែរចឹងដែរក្នុងរបាយការណ៍សន្ទស្សន៍នីតិរដ្ឋសម្រាប់ឆ្នាំ2017និងឆ្នាំ2018ដែលចេញផ្សាយកាលពីចុងខែមករាឆ្នាំ2018ដោយអង្គការគម្រោងយុតិធម៌ពិភពលោកបានចាត់ថ្នាក់កម្ពុជានៅលេខរៀងទី112ក្នុងចំណោមប្រទេស113បើប្រៀបធៀបនឹងបណ្ដាប្រទេសនៅក្នុងតំបន់កម្ពុជាជាប់នៅចំណាត់ថ្នាក់ចុងក្រោយគេក្នុងចំណោមប្រទេសចំនួន15នៅតំបន់អាស៊ីខាងកើតនិងតំបន់ប៉ាស៊ីហ្វិកលោកអ្នកនាងជាទីមេត្រីករណីទាហានវាយពលរដ្ឋដែលកំពុងជាប់ចំណងនិងស្វ័យកំភ្លើងនៅក្នុងចំនួនដីធ្លីមួយកន្លែងនៅក្នុងខេត្តព្រះសីហនុត្រូវបានមេបញ្ជាការអះអាងថាបានដាក់ពិន័យរដ្ឋបាលប៉ុន្តែមន្ត្រីសង្គមស៊ីវិលថាករណីនេះជាបទល្មើសប្រមទ័នដែលត្រូវតុលាការចាត់វិធានការតាមផ្លូវច្បាប់លោកខុតសុគន្ធរាយការណ៍មីបញ្ជាការយោធាខេត្តព្រះសីហនុហាងថាមន្ត្រីយោធារបស់ខ្លួនម្នាក់ដែលបានចូលរួមបង្ក្រាបដោយហិង្សាទៅលើពលរដ្ឋមានចំនួនដីធ្លីស្ថិតក្នុងស្រុកព្រៃនប់កាលពីខែមករានោះបានរងមុខឃើញហើយនឹងត្រូវបានដាក់ឲ្យឋិតក្រោមការពិន័យរដ្ឋបាលយោធាប៉ុន្តែពុំមានការដាក់ទោសអ្វីផ្សេងទៀតឡើយក្នុងវីដេអូឃ្លីបមួយផ្សាយលើបណ្ដាញសង្គមបានបង្ហាញមុខបុរសស្លៀកពាក់ឯកសណ្ឋានជាកងរាជអាវុធហັນបានធាក់ចំទៅលើបុរសម្នាក់ទៀតក្នុងសម្លៀកបំពាក់ស៊ីវិលទាំងដៃជាប់ខ្នោះនិងកំពុងដេកដួលលើដីហើយបុរសម្នាក់ទៀតស្លៀកពាក់ឯកសណ្ឋានជាយោធាបានយកស្វ័យកំភ្លើងអាការវាយបន្ថែមទៀតទៅលើពលរដ្ឋរូបនោះមេបញ្ជាការរងយុទ្ធភូមិភាគ3និងជាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តព្រះសីហនុលោកសាវុនវិបុលប្រាប់ VOD នៅថ្ងៃនេះថាមន្ត្រីយោធាដែលបានប្រើអំពើហិង្សាវាយទៅលើពលរដ្ឋនោះត្រូវបានអង្គភាពលោកដាក់ពិន័យនិងកំពុងឈូការងារបណ្ដោះអាសន្នមេបញ្ជាការរូបនេះបានទទួលស្គាល់ថាលោកបានបញ្ជូនកម្លាំងយោធាទៅចូលរួមក្នុងការអនុវត្តសាធិការកាលពីថ្ងៃទី24ខែមករាកន្លងមកទៅតាមការស្នើសុំពីគណៈមេបញ្ជាការឯកភាពខេត្តព្រះសីហនុនិងតុលាការកំពូលអានឹកអាចាងយីនោះហើយក៏ខ្ញុំរៀបការជូនដល់មេបញ្ជាការភូមិភាគក៏មេបញ្ជាការកងទ័ពក៏ដូចគ្នាដែរខ្ញុំបានអបលំអស់ហើយក្រុមការដឹកនាំរបស់គណៈបញ្ជាការឯកភាពខេត្តយើងមិនអាចប្រឆាំងគេបានទេពួកអីបើខ្ញុំប្រឆាំងថាខ្ញុំប្រឆាំងអត់គ្រប់តាមបទបញ្ជាឃើញទេតែនេះយើងក្រុមការដឹកនាំរបស់គណៈបញ្ជាការឯកភាពខេត្តគឺយោងទៅតាមនឹងអស់ហើយនឹងមានលិខិតរបស់តឡាការកំពូលទៀតមកស្នើកម្លាំងខ្ញុំឃើញទេហើយមានលិខិតមួយទៀតបង្កប់ការមកពីខេត្តទៀតតែបើយើងអត់ឲ្យមានន័យថាយើងប្រឆាំងនឹងបទបញ្ជាប្រឆាំងនឹងតុលាការអញ្ចឹងចាប់ពីពេលម៉ោងនេះទៅប្រសាទរបស់ឯកឧត្តមមិនណែតអគ្គមេធាវីការរងនិងមេធាវីការកងទ័ពទីគោគាត់បានដាក់អនុម័តឲ្យបានឲ្យកងទ័ពទៅបង្ក្រាបទៀតទេចាប់ពីម៉ោងនេះទៅអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសង្សានករណាបានចាត់ទុកសកម្មភាពមន្ត្រីយោធាយកស្វ័យកំភ្លើងទៅវាយលើពលរដ្ឋទាំងដៃចងស្លាប់សេនោះថាជាបទល្មើសប្រមទ័នដែលតុលាការត្រូវតែចាត់វិធានការតាមផ្លូវច្បាប់បើយើងពិនិត្យលើការអនុវត្ត
ច្បាប់វិញគឺអត់ទាន់អាចទទួលយកបានទេបើជនដែលប្រព្រឹត្តនៅបទល្មើសព្រមមិនទាន់បែបហ្នឹងគឺមានទោសហើយពាក់ព័ន្ធនឹងខ្លួនមានតួនាទីទៅទៀតហ្នឹងគឺត្រូវមានទោសមុនធ្ងន់ទៅហៅបទល្មើសបទអញ្ញាណាអញ្ចឹងខាងព្រះអញ្ញាណហ្នឹងចាប់ប្រតិកម្មតាមផ្លូវច្បាប់ដើម្បីធ្វើយ៉ាងណាកុំឲ្យអំពើរបៀបហ្នឹងកើតឡើងមកទៀតបើមិនអញ្ចឹងទេការគាត់ដាក់ដកការដាក់ទោសវិន័យក្នុងក្របខ័ណ្ឌនៃស្ថាប័នរបស់ខ្លួនហ្នឹងវាអត់មានជារឿងមួយដែលធ្វើឲ្យមនុស្សឬក៏អ្នកផ្សេងទៀតមើលឃើញទៅរៀងចាលលោកពេលដែលចូលអនុវត្តទូនីតិទេបាទក្នុងពិធីសន្និបាតបូកសរុបការងារមួយកាលពីថ្ងៃទី13ខែកុម្ភៈរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានលើកឡើងថាករណីអាញាធរខេត្តក្រចេះនិងអាញាធរខេត្តព្រះសីហនុយកកម្លាំងយោធាបង្ក្រាបទៅលើពលរដ្ឋមានចំនួនដីធ្លីនោះជារឿងមិនត្រឹមត្រូវហើយលោកបានហាមទៅអាញាធរខេត្តផ្សេងៗទៀតកុំឲ្យប្រើប្រាស់កម្លាំងយោធាចោះអនុវត្តស្តីការរបស់តុលាការដោយលោកថាសកម្មភាពនោះជារឿងខុសច្បាប់កាលពីថ្ងៃទី24ខែមករាសមត្ថកិច្ចចម្រុះខេត្តព្រះសីហនុប្រមាណជាង300នាក់ដឹកនាំដោយព្រះរាជអាជ្ញាហ៊ូតវិចិននិងអភិបាលរងខេត្តព្រះសីហនុលោកផៃប៊ុនវណ្ណៈបានចុះអនុវត្តសាដិការបស់តុលាការកំពូលដើម្បីវាស់វែងដីឲ្យអ្នកស្រីហុងសួនភរិយារបស់អោកញ៉ាស៊ីវកុងត្រីវស្ថិតក្នុងភូមិកូគីឃុំបាត់ត្រាងស្រុកព្រៃនំប៉ុន្តែត្រូវអ្នកភូមិរាប់រយនាក់តវ៉ាប្រឆាំងនឹងការចុះអនុវត្តនោះដោយនាំគ្នាដុតកង់ឡានបិទផ្លូវរហូតផ្ទុះអំពើហិង្សាក្នុងហេតុការណ៍ប៉ះទង្គិចគ្នានោះពលរដ្ឋម្នាក់ជាកម្មករសំណង់បានត្រូវគ្រាប់កំភ្លើងដែលបានចំពីក្រោយត្រង់ស្មាខាងឆ្វេងបៀមជាប់ឆ្អឹងខ្នងហើយពលរដ្ឋ6នាក់ផ្សេងទៀតត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបណ្ដោះអាសន្នហើយបានដោះលែងវិញនៅយប់ដដែលនោះលោកអ្នកនាងជាទីមេត្រីមន្ត្រីពន្ធនាគារនៅខេត្តព្រះវិហារបានឲ្យដឹងថាពន្ធនាគារខេត្តមួយនេះកំពុងប្រឈមមុខនឹងកង្វះខាតទឹកប្រើប្រាស់និងកំពុងជីកអណ្ដូងថ្មីដើម្បីទាញយកទឹកមកផ្គត់ផ្គង់តម្រូវការប្រធានពន្ធនាគារខេត្តព្រះវិហារលោកយ៉នម៉ានីបានឲ្យដឹងនៅព្រឹកនេះថាទឹកស្រះនិងទឹកអណ្ដូងនៅក្នុងបរិវេណពន្ធនាគារខេត្តនេះបានរីងស្ងួតស្ទើរអស់នៅពេលរដូវក្តៅចូលមកដល់មន្ត្រីរូបនេះបានឲ្យដឹងទៀតថាក្រសួងធនធានទឹកកំពុងជួយជីកអណ្ដូងថ្មីដែលមានជម្រៅជ្រៅជាងមុននិងអាចផ្គត់ផ្គង់ទឹកសម្រាប់ប្រើប្រាស់មកវិញបានក្រសួងធនធានទឹកបានជួយដងស្នប់ខ្នាតធំបំពាក់ម៉ូទ័របូមបាទឥឡូវនេះគឺកំពុងតែដំណើរការចិត្តហើយហើយបូមខួងហើយប៉ុន្តែគាត់បំពាក់តយោអីសម្រាប់បូមប្រើប្រាស់យើងរៀបផ្ដាច់តយោរួចគឺបូមប្រើបានដោយសារអាកាសធាតុក្តៅហើយយើងមើលស្ថានភាពជាក់ស្ដែងគឺវារីងរាំងខ្លាំងទៅគឺវារីងអាប្រភពទឹកក្រោមដីមួយចំនួនណាហើយយើងអណ្ដូងស្នប់ដីយើងបុកប្រឡងទៅហ្នឹងគឺវារាក់ត្រឹម30-40ម៉ែត្រដល់អញ្ចឹងខ្សែទឹកនោះវាអត់គ្រប់គ្រាន់អភិបាលខេត្តព្រះវិហារលោកអ៊ុនចន្ទដាបានអះអាងថាក្រៅពីពន្ធនាគារខេត្តដែលកំពុងប្រឈមមុខនឹងកង្វះទឹកនោះនៅតំបន់ផ្សេងទៀតនៃខេត្តព្រះវិហារមិនទាន់ជួបប្រទះកង្វះខាតទឹកប្រើប្រាស់នោះឡើយនៅតំបន់ផ្សេងគឺអត់មានបញ្ហាប្រឈមទេខ្ញុំបានណែនាំឲ្យអាជ្ញាធរស្រុកហើយនិងក្រុងបានពិនិត្យតាមដាននៅស្ថានភាពទាំងឡាយដែលកើតឡើងក្នុងករណីមានបញ្ហាប្រឈមគឺសូមរីកាមកខេត្តជាផ្ទាល់ដើម្បីខេត្តអន្តរជាតិជួយអត់មានបានព័ត៌មានអីឬក៏មិនទាន់មានបញ្ហាប្រឈមខ្លះទេវាត្រាស់ជាបរិវត្តពន្ធនាគារខេត្តព្រះវិហារដែលស្ថិតនៅក្នុងសង្កាត់ប៉ាហាលក្រុងព្រះវិហារមានស្រះទឹកចាស់ចំនួន1អណ្ដូងចំនួន4និងមានមន្ត្រីបម្រើការងាររួមទាំងជនជាប់ឃុំសរុបចំនួនជាង500នាក់រដ្ឋាភិបាលបានប្រកាសនៅចុងឆ្នាំកន្លងមកនេះថាឲ្យពលរដ្ឋប្រើប្រាស់ទឹកដោយសន្សំសំចៃនៅក្នុងរដូវប្រាំងនេះដោយថាកម្ពុជាប្រឈមមុខនឹងបម្រែបម្រួលអាកាសធាតុនិងការឡើងកម្ដៅរហូតដល់42អង្សានៅអំឡុងខែមេសានិងខែឧសភាខាងមុខនេះ
លោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិចុងក្រោយខ្យល់កន្ត្រាក់បានធ្វើឲ្យប៉ះពាល់ដល់ផ្ទះប្រជាពលរដ្ឋ19ខ្នងក្នុងខេត្តបាត់ដំបងនិងបណ្ដាលឲ្យខេត្តមួយចំនួនទៀតនៅក្នុងប្រទេសកម្ពុជានៅចុងសប្តាហ៍នេះតាមពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកកៅវីបានឲ្យ VOD ដឹងនៅថ្ងៃនេះថាកម្ពុជាកំពុងទទួលរងឥទ្ធិពលកម្រិតសម្ពាធទាបដែលធ្វើឲ្យតំបន់មួយចំនួនមានខ្យល់កន្ត្រាក់នឹងភ្លៀងកក់ខែមួយចំនួនរួមមាននៅតំបន់ខ្ពង់រាបភាគខាងជើងតំបន់ភាគពាយ័ព្យនិងតំបន់មាត់សមុទ្រអ្នកនាំពាក្យរូបនោះបានបន្តថាតំបន់ដែលរងផលប៉ះពាល់ច្រើនជាងគេគឺខេត្តបាត់ដំបងដែលធ្វើឲ្យខូចខាតផ្ទះ19ខ្នងនិងឃ្លាំងស្តុកដំឡូងមីធំមួយកាលពីម្សិលមិញនេះប៉ុន្តែមិនបណ្ដាលឲ្យប្រជាពលរដ្ឋរងរបួសនោះទេក្រសួងធនធានទឹកនិងអតុនិយមកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2019នេះបានជូនដំណឹងដល់សាធារណជនឲ្យមានការប្រុងប្រយ័ត្នចាប់ពីថ្ងៃទី16ដល់ថ្ងៃទី22ខែកុម្ភៈនេះដោយថាកម្ពុជានឹងមានបាតុភូតរន្ទះនិងខ្យល់កន្ត្រាក់នៅពេលដែលមានភ្លៀងធ្លាក់លោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងនឹងបានទស្សនាបទវិភាគស្ដីពីតាលក្ខខណ្ឌ EBA របស់សហភាពអឺរ៉ុបរំលោភអធិបតេយ្យកម្ពុជាឬទេព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូននៅលោកស៊ុនសុខេនប្រទេសវៀតណាមកំពុងរៀបចំធ្វើជាម្ចាស់ផ្ទះក្នុងការទទួលមេដឹកនាំអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនតើការធ្វើជាម្ចាស់ផ្ទះក្នុងការរៀបចំជំនួបកម្ពុជានេះផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់ប្រទេសវៀតណាមគ្រាន់តែលោកដូណាល់ត្រាំប្រកាសពីការកំណត់យកប្រទេសវៀតណាមជាកន្លែងជួបគ្នាជាមួយលោកគីមចុងអ៊ុនមកសារព័ត៌មានបរទេសធំធំជាច្រើនបានចុះផ្សាយព័ត៌មានទាក់ទងពីប្រទេសវៀតណាមសារព័ត៌មានធំធំទាំងនោះចុះផ្សាយពីមូលហេតុដែលវៀតណាមត្រូវបានជ្រើសរើសមូលហេតុដែលសារព័ត៌មានទាំងនោះរៀបរាប់ជាអាចរួមមានកត្តាប្រវត្តិសាស្ត្រដែលវៀតណាមប្រែក្លាយអាមេរិកដែលធ្លាប់ជាសត្រូវឲ្យក្លាយជាមិត្តទំនាក់ទំនងល្អជាមួយប្រទេសកូរ៉េខាងជើងនិងអាមេរិកនិងសន្តិសុខរបស់ប្រទេសនេះជាដើមការរៀបរាប់របស់បណ្ដាញសារព័ត៌មានទាំងនោះវាប្រកាសណាស់ថានឹងជួយឲ្យអ្នកវិនិយោគបរទេសមួយចំនួនសម្លឹងឃើញពីសក្តានុពលរបស់ប្រទេសវៀតណាមជាក់ស្ដែងនាយករដ្ឋមន្ត្រីវៀតណាមលោកវៀងស៊ុនហ្វុកកាលពីថ្ងៃទី12ខែកុម្ភៈកន្លងទៅក៏បានលើកឡើងផងដែរថាការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំនេះជាសញ្ញាល្អប្រាប់ទៅអ្នកវិនិយោគថាវៀតណាមមានសុវត្ថិភាពអាចជឿទុកចិត្តបានក្នុងការប្រកបរបរទទួលទានសារព័ត៌មានមួយចំនួនទៀតក៏បានធ្វើការទស្សន៍ទាយដល់ភាគពីទីតាំងថាតើទីក្រុងហាណូយឬដាណាងដែលត្រូវបានជ្រើសរើសជាកន្លែងជួបគ្នារវាងលោកត្រាំនិងគីមសារព័ត៌មានទាំងនោះបាននិយាយរៀបរាប់ពីគុណសម្បត្តិនានានៃតំបន់ទាំងពីរនោះការនិយាយរៀបរាប់ពីតំបន់ទាំងនោះធ្វើឲ្យគេស្គាល់កាន់តែច្បាស់ពីតំបន់ទេសចររបស់វៀតណាមតិចឬច្រើនតាមរយៈការចុះផ្សាយរបស់សារព័ត៌មានទាំងនោះញើបរទេសប្រកាសជាចាប់អារម្មណ៍ឲ្យមកទស្សនាប្រទេសកុម្មុយនីសមួយនេះក្រៅពីការទាក់ទាញវិនិយោគិននិងភ្ញៀវទេសចរផលចំណេញមួយទៀតដែលវៀតណាមទទួលបានគឺកិត្យានុភាពរបស់ប្រទេសនេះនៅលើឆាកអន្តរជាតិការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំនេះបង្ហាញពីសមត្ថភាពរបស់ប្រទេសវៀតណាមក្នុងការរៀបចំកិច្ចប្រជុំកម្ពុជាធំៗថ្នាក់អន្តរជាតិការទទួលខុសត្រូវរបស់វៀតណាមក្នុងការរៀបចំជំនួបនេះក៏ជាជោគជ័យផ្នែកការទូតមួយដ៏ធំផងដែរក្នុងការទប់ទល់ជាមួយប្រទេសចិនដែលជាអ្នកជិតខាងរបស់ខ្លួនជំនួបជាប្រវត្តិសាស្ត្រជាលើកទី2រវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុននឹងប្រព្រឹត្តទៅនៅប្រទេសវៀតណាមនៅថ្ងៃទី27និង28ខែកុម្ភៈខាងមុខនេះ
លោកអ្នកនាងជាទីមេត្រីចំនួននយោបាយបានកំពុងជំរុញឲ្យកម្ពុជារំកិលទៅរកវិធានការតនកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិរបស់ម្លុកលោកសេរីប៉ុន្តែរដ្ឋាភិបាលកម្ពុជាវិញបានការពារថាខ្លួនមិនយកអធិបតេយ្យទៅដោះដូរនឹងជំនួយបរទេសនោះទេតើការដែលសហភាពអឺរ៉ុបដាក់សម្ពាធឲ្យស្ដារប្រជាធិបតេយ្យតាមរយៈដំណើរការប្រព័ន្ធអនុគ្រោះពន្ធ EBA ជាការរំលោភអធិបតេយ្យកម្ពុជាឬទេលោកញឹមសខនរៀបរៀងបទវិភាគនេះសហភាពអឺរ៉ុបបានចាប់ផ្ដើមដំណើរការនីតិវិធីឈានទៅផ្ជួប្រព័ន្ធអនុគ្រោះពន្ធ EBA កាលពីសប្ដាហ៍មុននេះបន្ទាប់ពីមើលឃើញថាកម្ពុជាបរាជ័យនៅក្នុងការស្ដារស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសហភាពអឺរ៉ុបបានអះអាងក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12កុម្ភៈថាការបើកលំហប្រជាធិបតេយ្យឡើងវិញភ្ជាប់ទៅនឹងលក្ខខណ្ឌ EBA គឺត្រូវទម្លាក់ចោលបទចោទប្រកាន់លើមេដឹកនាំបកប្រឆាំងលោកកឹមសុខាឲ្យគណៈបកប្រឆាំងដែលត្រូវបានរំលាយបានដំណើរការឡើងវិញនិងរៀបចំការបោះឆ្នោតឡើងវិញមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌តាមយន្តការប្រជាធិបតេយ្យជាដើមក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកការសម្រេចចិត្តរបស់សហភាពអឺរ៉ុបនេះថាជាការលំអៀងផ្នែកនយោបាយទៅរកគណបកប្រឆាំងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី12កុម្ភៈបានចាត់ទុកការសម្រេចចិត្តរបស់សហភាពអឺរ៉ុបថាជារឿងអយុត្តិធម៌បំផុតសម្រាប់រដ្ឋាភិបាលដោយថាប្លុកលោកសេរីមួយនេះបានមើលរំលងការខិតខំប្រឹងប្រែងរយៈពេល18ខែនេះរបស់រដ្ឋាភិបាលមិនត្រឹមអះអាងថាលំអៀងទៅរកគណៈបកប្រឆាំងប៉ុណ្ណោះទេរដ្ឋាភិបាលកម្ពុជាបានហៅការសម្រេចចិត្តដំណើរការផ្ជួ EBA នេះថាជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជារដ្ឋាភិបាលបានអះអាងទីថាកម្ពុជានឹងមិនយកអធិបតេយ្យរបស់ខ្លួនទៅដោះដូរនឹងប្រព័ន្ធអនុគ្រោះពន្ធ EBA នេះឡើយភាពចម្រូងចម្រាសនេះបង្កើតជាសំណួរថាតើលក្ខខណ្ឌរបស់សហភាពអឺរ៉ុបពិតជារំលោភបំពានលើអធិបតេយ្យភាពកម្ពុជាឬទេនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានបញ្យល់ថាការដាក់លក្ខខណ្ឌណាមួយឲ្យកម្ពុជាស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកថាមិនមែនជាការរំលោភអធិបតេយ្យភាពរបស់កម្ពុជាទីក៏ប៉ុន្តែលោកថាផ្ទុយទៅវិញលក្ខខណ្ឌសហភាពអឺរ៉ុបរំលឹកអ្នកនយោបាយខ្មែរជាពិសេសបកកណ្ដាលអំណាចឲ្យបន្តដើរលើគន្លងប្រជាធិបតេយ្យដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជាការដែលគេតម្រូវឲ្យកម្ពុជាយើងកែលម្អអាហ្នឹងវាគ្មានហេតុផលណាមួយឬក៏គ្មានចំណុចណាមួយដែលបង្ហាញថាសហគមន៍អឺរ៉ុបហ្នឹងគេមកជ្រៀតជ្រែកអធិបតេយ្យភាពយើងទេកម្ពុជានៅតែជាកម្ពុជាដែរអត់មានដូរកម្ពុជាទៅជាប្រទេសស្អីទេហ្នឹងទី1ទី2អត់មានកាត់ទឹកដីណាមួយទៅឲ្យសហគមន៍អឺរ៉ុបទេគ្រាន់តែគោរពនៅលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិជំនួយឋានរបស់ពលរដ្ឋខ្លួនដែលមានចែងនៅក្នុងធម្មនុញ្ញហ្នឹងទៅអាហ្នឹងគឺលក្ខខណ្ឌនៅក្នុង EBA ហ្នឹងវាអញ្ចឹងលោកមឿនដុល្លារវិភាគទៀតថាចរន្តនយោបាយកម្ពុជាបានដើរផ្ទុយទៅនឹងប្រទេសជិតខាងដូចជាវៀតណាមនិងថៃជាដើមដែលប្រទេសគេរីកចម្រើនជាងកម្ពុជាតែគេទទួលយកលក្ខខណ្ឌនេះដើម្បីប្រកួតប្រជែងដណ្ដើមទីផ្សារអឺរ៉ុបយើងមើលជុំវិញយើងថៃនាំទំនិញទៅអឺរ៉ុបគាត់ដាក់អឺរ៉ុបចេញកាតលឿងរឿងស៊ីហ្វូដរឿងម្ហូបអាហារគ្រឿងសមុទ្រថៃចាប់ផ្ដើមកែភ្លាមគេខ្លាចបាត់បង់ណាហើយវៀតណាមគឺគេព្យាយាមចង់បានទីផ្សារអឺរ៉ុបនឹងមែនតើហើយយើងនេះបានហើយរហូតដល់គេមិនអោយបង់ពន្ធទៀតយើងមិនចេះថែរក្សាអានឹងវាជារឿងមួយដែលយើងគួរខ្មាស់គេដែរណាប
្រធានគ្រប់គ្រងផ្នែកអង្គទេសនៅអង្គការលីកាដូលោកអំសំអាតបានលើកឡើងថាប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកថាកិច្ចព្រមព្រៀងនេះតម្រូវឲ្យកម្ពុជាគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយថាខ្លឹមសារនេះក៏បានបញ្ចូលក្នុងរដ្ឋធម្មនុញ្ញកម្ពុជាផងដែរលោកអំសំអាតបានបញ្យល់ទៀតថាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ជាគ្រឹះនៃដំណើរការប្រជាធិបតេយ្យលោកថាលក្ខខណ្ឌណាមួយជំរុញឲ្យកម្ពុជាងាកទៅរកគន្លងប្រជាធិបតេយ្យលោកថាមិនមែនជាការរំលោភអធិបតេយ្យភាពកម្ពុជានោះទេតែជាការជំរុញឲ្យរដ្ឋាភិបាលគោរពរដ្ឋធម្មនុញ្ញរបស់ខ្លួនយើងត្រូវតែពិនិត្យលើកិច្ចប្រជុំពិភាក្សាប៉ារីសនិងរដ្ឋធម្មនុញ្ញហើយដឹកបត់ឋានន្តរជាតិស្ដីពីសិទ្ធិមនុស្សដែលយើងបានផ្ដល់ស្ថាប័នឬផ្ដល់ហត្ថលេខាឯងហើយយើងធ្វើយ៉ាងណាឲ្យដើរលើបន្ទាត់ទាំងអស់ហ្នឹងខ្ញុំគិតថាហ្នឹងគឺវាអត់មានអីនឹងត្រូវប្រះចាក់ឆ្ងាយទេហើយអាហ្នឹងក៏មិនមែនជាការជឿជ្រឹងក្នុងហ្នឹងដែរដោយអះអាងថាមិនមែនជាការរំលោភឬក៏ជ្រៀតជ្រែកលើអធិបតេយ្យជាតិកម្ពុជានោះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារបានបញ្យល់ដែរថាការបាត់បង់ EBA បានប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យកាត់ដេរកសិករអាជីវកររួមទាំងកម្លាំងប្រដាប់អាវុធផងដែរព្រោះថាស្ត្រីអ្នកបម្រើការក្នុងវិស័យកាត់ដេរមួយចំនួនជាកូនឬប្រពន្ធនៃកងកម្លាំងប្រដាប់អាវុធទាំងនោះនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកព្រៀបកុលបានបង្ហាញការយល់ឃើញលើ Facebook របស់លោកថាបញ្ហា EBA មិនមែនជាបញ្ហាពាក់ព័ន្ធតែជាមួយនឹងអ្នកនយោបាយប៉ុណ្ណោះទេលោកថាវាជាបញ្ហាដែលជាឥទ្ធិពលដល់ប្រជាជនខ្មែររាប់លាននាក់និងប៉ះពាល់ដល់អ្នកជំនួញពាណិជ្ជករនិងអ្នកវិនិយោគនៅកម្ពុជាជាច្រើនអ្នកទៀតតំណាងសមាគមនៃវិស័យឯកជន40ស្ថាប័នបានចុះហត្ថលេខាលើលិខិតរួមគ្នាមួយកាលពីចុងខែមុនផ្ញើទៅសហភាពអឺរ៉ុបដែលក្នុងលិខិតនោះបង្ហាញការព្រួយបារម្ភថាការដក EBA នឹងធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចកម្ពុជាវិស័យឯកជននិងកម្មករជាង70ម៉ឺននាក់ក្នុងវិស័យកាត់ដេរលិខិតបញ្ជាក់ថាក្នុងនាមវិស័យឯកជនកម្មករនិងសង្គមស៊ីវិលអន្តរជាតិយើងសូមសម្ដែងក្តីបារម្ភយ៉ាងខ្លាំងចំពោះដំណើរការឈ្មោះទៅរកដក EBA ពីកម្ពុជាការដក EBA នឹងធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចកម្ពុជាហើយក៏បង្ហាញពីការមិនទទួលស្គាល់កិច្ចខិតខំប្រឹងប្រែងរបស់វិស័យឯកជននៅកម្ពុជាដែរការរៀបចំដក EBA នឹងធ្វើឲ្យមានអន្តរាយដល់វឌ្ឍនភាពជីវភាពរស់នៅរបស់កម្មកររាប់លាននាក់នឹងក្រុមគ្រួសាររបស់ពួកគេដែលពឹងផ្អែកលើការងារក្នុងវិស័យកាត់ដេរហើយអាចធ្វើឲ្យពួកគេជួបនឹងហានិភ័យក្នុងការត្រឡប់ទៅរកភាពក្រីក្រវិញប្រាប្រហែលគ្នានេះដែរសមាគមរោងចក្រកាត់ដេរជីម៉ាក់កាលពីសប្តាហ៍មុនបានចេញសេចក្តីថ្លែងការណ៍បង្ហាញការព្រួយបារម្ភថាបើកម្ពុជាបាត់បង់ EBA ធ្វើឲ្យវិស័យឧស្សាហកម្មកាត់ដេរមានហានិភ័យសម្រាប់ការប្រកួតប្រជែងជាមួយនឹងប្រទេសនៅក្នុងតំបន់និងប៉ះពាល់ដល់កម្មករកម្មការិនីជាង70ម៉ឺននាក់ក្នុងនោះ 80% ជាស្ត្រីនិងអ្នកពាក់ព័ន្ធរាប់លាននាក់ទៀតគណៈកម្មការរបបានបង្ហាញរបាយការណ៍ថានៅឆ្នាំ2018នេះកម្ពុជាបាននាំទំនិញទៅលក់ទីផ្សារអឺរ៉ុបជាទឹកប្រាក់ជិត 5,000 លានដុល្លារភាគច្រើនជាផលិតផលវាយនភ័ណ្ឌកាត់ដេរក្នុងនោះជិត 800 លានដុល្លារកម្ពុជាចំណេញពីការមិនបង់ពន្ធលោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅ
គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានទម្លាក់ការទទួលខុសត្រូវទៅគណៈបកកណ្ដាលអំណាចនិងអតីតបកប្រឆាំងប្រសិនបើអឺរ៉ុបឈានទៅដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមែននោះប៉ុន្តែអតីតបកប្រឆាំងអះអាងថារដ្ឋាភិបាលរបស់លោកហ៊ុនសែនគឺជាអ្នកទទួលខុសត្រូវចំពោះបញ្ហានេះលោកអ្នកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះផងដែរបានស្នើទៅក្រសួងពាក់ព័ន្ធឲ្យត្រួតពិនិត្យអ្នកជាប់ឃុំនៅក្នុងពន្ធនាគារជាស្ត្រីដោយថាដើម្បីពន្លឿននីតិវិធីជំរះក្តីនិងបន្ធូរបន្ថយទោសដល់ពួកគាត់ឲ្យបានលឿនដើម្បីឲ្យពួកគេបានជួបជុំក្រុមគ្រួសារមន្ត្រីសង្គមស៊ីវិលស្វាគមន៍ចំពោះការលើកឡើងនេះឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាអ្នកសម្រេចផ្លាស់ប្តូរវេនមន្ត្រីតុលាការក្នុងពន្ធនាគារចំនួន4ឆ្នាំម្ដងនៅឆ្នាំនេះឧត្តមក្រុមប្រឹក្សានេះបានអះអាងថានឹងផ្លាស់ប្តូរមន្ត្រីតុលាការជាង40រូបនៅទូទាំងប្រទេសដោយថាដើម្បីធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ប៉ុន្តែសកម្មជនសិទ្ធិមនុស្សថាគ្មានជំនឿនោះទេលោកនាងជាទីមេត្រីកម្មវិធីព័ត៌មានទូទាត់អនឡាញ VOD ដែលបានផ្សាយជូនទស្សនិកជនទេសនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា